ជាដំបូងសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងការទស្សនាតម្រុយឆ្នោតយួនហើយថ្ងៃនេះដែរតម្រុយឆ្នោតយួនយើងខ្ញុំក៏មានលេខពិសេសណែនាំទៅកាន់ពុកម៉ែបងប្អូនយកទៅចាក់លេងកម្សាន្តបានហើយមុននឹងចូលទៅកាន់វីដេអូសូមពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយចុច Like ក៏ដូចជាជួយចុច Subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូតម្រុយឆ្នោតយួនថ្មីៗទៀតអវងត្រូវត្រូវឆ្នោតចេញអី 55 អវងត្រូវត្រូវឆ្នោតចេញអី 98 អវងត្រូវត្រូវឆ្នោតចេញអី 6 89 អវងត្រូវត្រូវឆ្នោតចេញអី ឯកចាំសួរទៀ